សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលម៉ារីស៊ីអិលដូចតទៅមានរឿងអ្វីឡាប្រិយាចូលរោងការតាមបងប៉ូលីសខ្លួនណែនាំតែមូលីកាបែរជាបង្ហោះរូបយំហាមភ្នែកព្រោះតែប៉ិតណាស់ក្រោយពេលបញ្ចប់ជីវិតអាពាហ៍ពិពាហ៍ដំបូងរបស់ខ្លួនបន្សល់ទុកកូនស្រីគួរឲ្យស្រឡាញ់ម្នាក់ហើយនោះអ្នកនាងឡាប្រិយាក៏ត្រូវបានគេដឹងយ៉ាងច្បាស់ថាចូលរោងការលើកទី2ម្ដងទៀតជាមួយមនុស្សជាទីស្រឡាញ់របស់ខ
ខ្ញុំស្ដាយមិត្តភាពដែលទុកមនុស្សម្នាក់ជាបងប្រុសចង់ឲ្យគាត់ល្អចង់ឲ្យគាត់មានចង់ឲ្យគាត់មានឡានជិះមានមនុស្សស្រីម្នាក់ដែលប្រកាសប៉ុន្តែពេលបានល្អហើយពេលមានហើយពេលដូចបំណងហើយបែរជាបងប្រុសម្នាក់នឹងភ្លេចប្អូនហើយប្អូនម្នាក់នេះមិនដែលចង់បានផលតបស្នងច្រើនទេគ្រាន់តែចង់ឲ្យបងគិតឡើងវិញថាមុនពេលបានដូចបំណងតើអ្នកណាជាអ្នកជួយជ្រោមជ្រែងឲ្យទៅស្គាល់គេហើយគេបើមិនបានខ្ញុំក៏គេមិនបានស្គាល់ប